បរមអ្នកសវឹងស្រាដែលធ្លាក់លងទឹកស្លាប់ផ្អើលប្រជាពលរដ្ឋនិងសមាជិកស្មានថាជាករណីឃាតកម្មខេត្តពោធិ៍សាត់ផ្អើលប្រជាពលរដ្ឋចោមរងមើលក្រោយទីផ្ទះឃើញសាកសពបរមអ្នកអណ្ដែតទឹកស្មានថាជាករណីឃាតកម្មដែលហេតុការណ៍ខាងលើនេះបានកើតឡើងចំណុចផ្លូវមកទឹកបឹងទន្លេសាបស្ថិតនៅក្នុងភូមិទី4ឃុំកំពង់លួងស្រុកក្រគរខេត្តពោធិ៍សាត់វេលាម៉ោង 3:30 នាទីរសៀលនៅថ្ងៃទី6ខែសីហាឆ្នាំ2024បាត់តាមលោកមកភេរុមអធិការនគរបាលស្រុកក្រគរបានបញ្ជាក់ឲ្យដឹងថាជនរងគ្រោះឈ្មោះលីយ៉ាងចងភេទប្រុសអាយុ37ឆ្នាំមុខរបរមិនប៉ិតប្រកបរស់នៅក្នុងភូមិទី4ឬនៅក្នុងភូមិទី5ឃុំកំពង់លួងស្រុកក្រគរខេត្តពោធិ៍សាត់សពជនរងគ្រោះត្រូវបានប្រជាពលរដ្ឋជាច្រើនអ្នកបានប្រទះឃើញអណ្ដែតទឹកនៅចំណុចខាងលើក៏បានភ្ញាក់ផ្អើលដល់ក្រុមគ្រួសារនិងរាយការណ៍ដល់សមត្ថកិច្ចចុះពិនិត្យជាក់ស្ដែងនៅនឹងកន្លែងកើតហេតុតាមប្រជាពលរដ្ឋបានអ្នកដឹងថាកន្លងមកគេតែងតែឃើញជនរងគ្រោះតែងតែផឹកស្រាសវឹងជោគជាំភ្លេចបាយតិចតឹកជាប្រចាំតែម្ដងលោកអធិការបានបញ្ជាក់បន្ថែមថាក្រោយពីគ្រូពេទ្យខេត្តនគរបាលជំនាញស្រុកខេត្តពិនិត្យសាកសពបានសន្និដ្ឋានថាជនរងគ្រោះពិតជាសវឹងស្រាធ្លាក់លង់ទឹកស្លាប់មិនពាក់ព័ន្ធនឹងករណីឃាតកម្មឡើយចំពោះសាកសពបានធ្វើកំណត់ហេតុប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបន្តតាមប្រពៃណីបាទប្រិមត្តនេះគឺតើតើនឹងករណីបរិះម្នាក់មានវ័យ37ឆ្នាំបាទអត់រកការងារអីធ្វើនោះទេបែរជាផឹកស្រាជាប្រចាំបាទរហូតដល់ដាវយ៉ាងម៉េចយ៉ាងម៉ាក៏រអិលធ្លាក់ចូលទឹកបាទអត់មានអ្នកជួយតន់ណាបាទក៏លង់ស្លាប់បាត់ទៅណាអញ្ចឹងបានថាអត់កាត់ឲ្យវែងឆ្ងាយសោះអគុណប្រិមត្តសូមចាប់នៅអត្តបទខ្លីមួយនេះ